បាទសូមថ្លែងអរគុណដល់លោកគ្រូលំស្រុនបាទអាយុរោគមកពេលនេះតារាខាត់ខំធ្វើការបាទអរយៈពេលជាង30ឆ្នាំមកហើយក្នុងការងារជាគ្រូបង្រៀនយកមកថ្នាក់ម្ដងណាថ្ងៃនេះគឺថ្ងៃដែលគាត់ត្រូវចូលនិពន្ធបាទបានសូមជូនពរមកគ្រូជួបតាពុទ្ធពរ9ប្រការនឹងអាយុវណ្ណៈសុខៈពលៈបានសុខភាពល្អបាទសូមអរគុណបាទដល់2 3នាទីបានទៅBye.